រាសាទភ្នំក្រោមឬរមណីយដ្ឋានភ្នំក្រោមប្រាសាទភ្នំក្រោមជារមណីយដ្ឋានប្រវត្តិសាស្ត្រមានទីតាំងស្ថិតលើកំពូលភ្នំមានរយៈកំពស់150ម៉ែត្រនៅទិសនិរដីមានចម្ងាយ12គីឡូម៉ែត្រពីទីក្រុងសៀមរាបដោយធ្វើដំណើរស្របតាមនឹងដងស្ទឹងសៀមរាបពីជើងទៅត្បូងហើយស្ថិតនៅខាងជើងបឹងទន្លេសាបបើតាមឯកសារស្រាវជ្រាវផ្នែកបុរាណវិទ្យារបស់អាជ្ញាធរអប្សរាប្រាសាទភ្នំក្រោមត្រូវបានកសាងឡើងបែរមុខទៅទិសខាងកើតនាចុងសតវត្សទី9និងដើមសតវត្សទី10រចនាបថបាខែងក្នុងរាជព្រះបាទយសោវរ្ម័នទី1ឆ្នាំ1889ដល់ឆ្នាំ1910ដើម្បីឧទ្ទិសទៅដល់ព្រះព្រំព្រះនរាយនិងព្រះឥសូរប្រាសាទភ្នំក្រោមស្ថិតក្នុងកំពែងរាង4ជ្រុងស្មើមួយជ្រុងមានប្រវែង50ម៉ែត្រនិងមានតួប៉ម3ជាជួរចំអាក់ខាងជើងនិងខាងត្បូងនៅលើខឿនដែលមានកម្ពស់1ម៉ែត្រពីទឹកនិងមានប្រាសាទចំនួន4ទៀតនៅខាងកើតហើយបែរមុខទៅរកប្រាសាទចំបងទាំង3បច្ចុប្បន្នបើពិនិត្យសង្កេតទៅលើស្ថានភាពជាក់ស្ដែងប្រាសាទភ្នំក្រោមនេះមានសភាពទ្រុឌទ្រោមយ៉ាងខ្លាំងបើពិនិត្យទៅលើគុណភាពថ្មភក់មានសភាពពុកផុយដែលជាកត្តានាំឲ្យតួប្រាសាទទាំងមូលប្រេះស្រាំស្ទើរតែនៅគ្រប់ផ្ទាំងស្រទាប់ថ្មដែលជាហេតុនាំឲ្យរលះបាក់នៅក្បាច់រចនារបស់ប្រាសាទទន្ទឹមនឹងនោះដែរក៏មានសំណង់សម័យថ្មីជាច្រើននៅជុំវិញប្រាសាទផ្នែកខាងកើតសំណង់ទាំងនេះមានគុតព្រះសង្ឃខ្ទមសំណាក់ធររបស់យាយជីតាជីសាលាឆាន់ព្រះវិហារនិងស្លាកស្នាមសំណង់បាក់បែកមួយចំនួនទៀតអំពីស៊ីម៉ង់ប្រហែលជាសាងសង់តាំងពីសម័យបារាំងការខូចខាតរបស់ប្រាសាទភ្នំក្រោមអាចបណ្ដាលមកពីកត្តាជាច្រើនដូចជាប្រាសាទភ្នំក្រោមកសាងនៅជាប់នឹងទន្លេសាបបណ្ដាលឲ្យប្រាសាទនេះមានសំណើមច្រើនគ្រប់ពេលវេលាសំណើមនេះបានបក់មកពីបឹងទន្លេសាបជាពិសេសដោយអាកាសធាតុរបស់ប្រទេសកម្ពុជាក្តៅហើយសើមទៀតធ្វើឲ្យថ្មមានសភាពសើមស្ងួតរីករួមជាកត្តានាំឲ្យថ្មភក់ពុកផុយទឹកភ្លៀងទឹកភ្លៀងមានជាតិអាស៊ីតហូរចូលទៅផ្នែកខាងក្រោមនៃគ្រឹះប្រាសាទច្រោះដីនិងថ្មបាយក្រៀមធ្វើឲ្យពុកផុយលែងរឹងមាំដែលជាហេតុបណ្ដាលឲ្យគ្រឹះប្រាសាទត្រូវបាក់ស្រុតតួប្រាសាទត្រូវហែកបាក់ធ្លាក់ជាអន្លើអន្លើរុក្ខជាតិជាមូលហេតុសំខាន់ដែលធ្វើឲ្យប្រាសាទហែកបាក់ធ្លាក់ដោយឫសវាបានចាក់ចូលទៅក្នុងមុខដំណរថ្មពេលណាឫសធំឡើងវាធ្វើឲ្យហើបប៉ាងថ្មធ្លាក់បាក់សត្វក៏ជាមូលហេតុដែរប្រជាវដែលចូលទៅរួចដែលមានជាតិប្រៃហូរធ្លាក់មកតាមជញ្ជាំងប្រាសាទក៏ធ្វើឲ្យថ្មពុកផុយដែរក្រៅពីការបំផ្លាញដោយធម្មជាតិសត្វក៏នៅមានមនុស្សដែរជាហេតុនាំឲ្យប្រាសាទខូចខាតដែលដូចជាការកោះកកាយយករូបចម្លាក់ទៅលក់ឬក៏យកទីតាំងសម្រាប់ធ្វើសឹកសង្គ្រាម